បើអ្នកទាំងអស់គ្នាក្រឡេកមើលរបាយការណ៍ចុងក្រោយនៃការប្រកាស S1 Filing លោក Warren Buffett បានលក់ស្តុកចំនួន16កាលពីឆ្នាំមុនដែលស្មើនឹង50%នៃ portfolio ដែលគាត់បានលក់ក្នុងរយៈពេល1ឆ្នាំហើយវាជាប្រវត្តិសាស្ត្រក្នុងអាជីពរបស់គាត់ហើយដែលលក់ស្តុកច្រើនថ្នាក់នេះបើប្រៀបធៀបនៅមុនពេលព្រឹត្តិការណ៍ Black Friday ឆ្នាំ1987 ព្រឹត្តិការណ៍ .com crash ហើយនឹងព្រឹត្តិការណ៍ឆ្នាំ2007ដែលត្រូវបានស្គាល់ថាជាព្រឹត្តិការណ៍ Financial Crisis ជាសរុបគាត់លក់ស្តុកបាន$150 billion ដែលច្រើនខុសពីធម្មតាគឺគាត់លក់មិនដែលច្រើនជាង25 billion ឡើយក្នុងមួយឆ្នាំដែលនេះជាហេតុធ្វើឲ្យគាត់មានលុយសុទ្ធច្រើនជាងតម្លៃស្តុកដែលគាត់មាននៅក្នុង portfolio ដែលនៅសល់ទៅទៀតតើស្តុកណាខ្លះដែលគាត់បានលក់ហើយហេតុអ្វីបានជាគាត់លក់ស្តុកទាំងអស់នោះលោក Warren Buffett មិនចូលចិត្តធ្វើការលក់ស្តុករបស់គាត់ឡើយប្រសិនបើអ្នកទាំងអស់គ្នាបានស្វែងយល់ពីទស្សនវិជ្ជានិងវិធីសាស្ត្ររបស់គាត់ក្នុងការវិនិយោគគឺគាត់ធ្វើការទិញស្តុករបស់ក្រុមហ៊ុនណាមួយហើយធ្វើការរក្សាទុករយៈពេលវែងដោយមិនលក់ឡើយគាត់ថែមទាំងធ្វើការរិះគន់នៅវិធីសាស្ត្រដែលទិញស្តុកទុកហើយធ្វើការលក់ចេញទៅវិញដើម្បីទទួលបានចំណេញពេលដែលក្រុមហ៊ុននោះកំពុងរីកចម្រើន Best thing to do is buy a stock that you don't ever want to sell. I mean, that's what we're trying to do. And that's true when we buy an entire business. ប្រសិនបើនេះជាទស្សនវិជ្ជារបស់គាត់មែនហេតុអ្វីបានជាគាត់លក់ស្តុករបស់គាត់ច្រើនរាប់រយ billion ម្លេះចេញពី portfolio របស់គាត់តាមពិតគឺមានលក្ខខណ្ឌមួយចំនួនដែលគាត់គិតថាវាសមហេតុផលក្នុងការលក់ស្តុកចេញសូមស្ដាប់នៅកិច្ចសន្ទនានេះដោយយកចិត្តទុកដាក់តើយើងអាចចាប់យក4ចំណុចធំៗដែលជាមូលហេតុ Warren Buffett ធ្វើការលក់ស្តុកដែរឬទេ The only reason I would sell something would be if I lost confidence in the business or the management or it became dramatically overpriced. And that doesn't happen very often. Those are the reasons why you sell something. Our inclination is not to sell things unless we get really discouraged perhaps with the management or we think the economic characteristics of the business change in a big way. I mean, and that happens. The first 20 years of investing for me, or maybe more, my decision to sell almost always was based on the fact that I found something else I was dying to buy. I mean, I sold stocks at 3 times earnings to buy stocks at 2 times earnings. តើអ្នកទាំងអស់គ្នាស្ដាប់តន់ដែរឬទេទី1គឺលក់នៅពេលដែលត្រូវការលុយទិញអ្វីផ្សេងទី2បាត់បង់ទំនុកចិត្តលើថ្នាក់ដឹកនាំកំពូលរបស់ក្រុមហ៊ុនទី3បាត់បង់ទំនុកចិត្តលើមុខជំនួញរបស់ក្រុមហ៊ុននោះតែម្ដងនិងទី4គឺនៅពេលដែលស្តុកមានតម្លៃថ្លៃជ្រុលសូមចងចាំចំណុចទាំង4នេះហើយធ្វើការពិនិត្យមើលក្រុមហ៊ុននីមួយៗថាតើមូលហេតុមួយណាក្នុងចំណោមមូលហេតុទាំង4ដែលធ្វើឲ្យគាត់សម្រេចចិត្តលក់ដើម្បីងាយស្រួលយើងនឹងពិនិត្យមើលតែស្តុកធំ5ប៉ុណ្ណោះចំណែករបស់វាសឹងតែ 99% ទៅហើយនៃការលក់របស់គាត់សរុបស្តុកទី5គឺ Snowflake ដែលកាលពីឆ្នាំ2024គាត់បានលក់ស្តុករបស់វាចំនួនជាង6លាន share ស្មើនឹងតម្លៃប្រមាណជា$1 billion Snowflake គឺជាក្រុមហ៊ុនផ្ដល់សេវាក្នុងការរក្សាទុកប្រតិបត្តិនិងវិភាគ data នៅក្នុង cloud ក្រុមហ៊ុននេះតាមពិតគឺធ្វើបានល្អដោយផ្អែកលើជ្រុងមួយនៃការមើលរបស់យើងបើមើលទៅតាមចំនួនរបស់អ្នកប្រើប្រាស់វាមានកំណើនពីអ្នកប្រើប្រាស់ត្រឹមតែ 3,000 នាក់នៅឆ្នាំ2021ឡើងដល់ជាង 10,000 នាក់នៅឆ្នាំ2024ដែលធ្វើឲ្យចំណូលមានការកើនឡើងពី$500 លានទៅ$2.8 billionតែបញ្ហាគឺនៅត្រង់ការចំណេញសុទ្ធរបស់វាដែលមានការថយចុះទៅវិញដែលនេះប្រហែលជាចំណែកមួយដែល Warren Buffett មិនចូលចិត្តហើយធ្វើការលក់វាទាំងអស់តែម្ដងស្តុកទី4គឺ Chevron គឺជាស្តុកដែលមានពេលមួយនោះគឺជាស្តុកធំបំផុតទី5ក្នុង portfolio របស់លោកគាត់បានលក់ share ជាង$7 លានដែលទទួលបានទឹកប្រាក់ប្រមាណ$1.1 billion Chevron គឺជាក្រុមហ៊ុនប្រេងនិងឧស្ម័នដែលមានប្រតិបត្តិការជាង180ប្រទេសទូទាំងពិភពលោកក្រុមហ៊ុននេះគឺមានចំណុចសំខាន់ដែលទាក់ទាញលោក Warren Buffett គឺការផ្ដល់ជូននៅ free cash flow ទៅកាន់ shareholder សឹងតែរៀងរាល់ឆ្នាំទៅហើយលោក Buffett ចាប់ផ្ដើមទិញ Chevron ឆ្នាំ2020
នៅពេលដែលប្រេងមានតម្លៃថោកហើយគាត់បានទិញប្រមាណ 48.5 លានshare ក្នុងតម្លៃមធ្យម $80 វាគឺចំពេលដែលមនុស្សគ្រប់គ្នាគិតថាវាជាទីបញ្ចប់នៃពិភពលោកហើយប្រេងនិងឧស្ម័នគឺគ្មានប្រយោជន៍ទៀតទេទៅថ្ងៃអនាគតប៉ុន្តែលោក Warren Buffett គាត់គិតបានវែងឆ្ងាយហើយបានទិញនិងចំណេញពីស្តុកនេះយ៉ាងច្រើនបើទោះជាគាត់លក់ share ប៉ុណ្ណឹងក៏ដោយក៏វាមិនមែនជាការលក់ធំដុំអីដែរបើប្រៀបធៀបជាមួយនឹង share ដែលនៅសល់ក្នុង portfolio របស់លោក stock ទី3គឺ Serum XM លក់ប្រមាណ 0.83% នៃ portfolio លក់ជាង105លាន share ស្មើនឹងទឹកប្រាក់ប្រមាណជាង$2 billion ប៉ុន្តែគាត់បានទិញវិញផងដែរក្នុងឆ្នាំ2024នោះហើយយើងក៏មិនយល់ដែរថាហេតុអ្វីបានជាគាត់ធ្វើដូច្នេះ stock ទី2គឺ Bank of America ការលក់ stock នេះប្រហែលជាធ្វើឲ្យមនុស្សគ្រប់គ្នាមានការភ្ញាក់ផ្អើលដោយសារតែលោក Warren Buffett គឺជាអ្នកជំនាញវិនិយោគលើវិស័យធនាគារនេះជាងមួយទសវត្សរ៍ទៅហើយដោយកាលពីឆ្នាំ 1969 គាត់បានទិញធនាគារទាំងមូលតែម្ដងឈ្មោះ Illinois National Bank Me originally in 1969, we bought a bank at Berkshire. កាលពីឆ្នាំ 1987 គាត់បានទិញ Salomon Brothers គឺជាការទិញក្រុមហ៊ុនធំបំផុតតែមួយគត់នៃក្រុមហ៊ុន Berkshire ឆ្នាំ 90 គាត់បានទិញ Geico ហើយឆ្នាំ 2000 គាត់បានទិញចំណែកដ៏ធំមួយរបស់ Wells Fargo ហើយកាលពីឆ្នាំ 2020 គាត់មានចំណែក share ធំមួយរបស់ US Bank Corp, Wells Fargo, JP Morgan Chase និង Bank of America ប៉ុន្តែគាត់បានលក់ stock ទាំងអស់របស់ JP Morgan Chase នៅឆ្នាំដដែលនោះ 2022 គាត់បានលក់ Wells Fargo ហើយចុងក្រោយឆ្នាំ 2023 គាត់បានលក់ US Bank Corp ទាំងអស់ហើយពេលនេះគាត់ថែមទាំងលក់ចំណែកដ៏ធំមួយរបស់ Bank of America លក់ជាង235លាន share ស្មើនឹងទឹកប្រាក់ជាង $10.9 billion សំណួរដែលសួរនៅពេលនេះគឺហេតុអ្វីបានជាគាត់លក់តើគាត់ត្រូវការលុយដើម្បីធ្វើអ្វីផ្សេងតើគាត់បាត់បង់ទំនុកចិត្តលើថ្នាក់ដឹកនាំឬក៏គាត់បាត់បង់ទំនុកចិត្តក្នុងវិស័យជំនួញនេះឬក៏តម្លៃរបស់ stock វាឡើងហួសហេតុពេក Some of the banks that you've sold include USB, Wells Fargo, Goldman Sachs, JP Morgan, PNC. Should we think that they're banks that aren't well run because you've sold them? Or No. But I do think that banking can get in a lot of trouble just because of the kind of things that they did, and that I didn't like the banking business as well as I did before. We don't know where the shareholders of the big banks necessarily are heading. You don't know what has happened to the stickiness of deposits at all. It got changed by 2008. It's gotten changed by this. And that changes everything. So we're very cautious in a situation like that about ownership of banks. ដូចយើងទាំងអស់គ្នាដឹងអញ្ចឹងថាធនាគារគឺអាស្រ័យលើ deposit ហើយបើគ្មាន deposit ទេធនាគារនឹងគ្មានអ្វីជាគោលក្នុងការរកស៊ីឡើយបើថែមទាំងគ្រប់គ្នាទាមទារក្នុងការដកប្រាក់ចេញរួមគ្នាក្នុងពេលតែមួយទៀតនោះ game over ដូចអ្នកទាំងអស់គ្នាដឹងអញ្ចឹងក្នុងពេលថ្មីនេះឯងធនាគារ Silicon Valley Bank បានខ្សែធនដោយសារគ្មានលុយឲ្យអ្នកដកប្រាក់ចេញចុះប្រសិនបើមានបញ្ហានេះកើតឡើងនៅធនាគារធំវិញនោះវាប្រកាសណាស់នឹងមានអ្វីកើតឡើងជារួមលោក Warren Buffett គឺគាត់បាត់ទំនុកចិត្តលើវិស័យធនាគារនេះហើយនេះក៏ប្រហែលជាហេតុផលដូចគ្នាដែរចំពោះ stock ទី1ដែលគាត់លក់គឺ Apple គាត់បានលក់ជាង605លាន share ស្មើនឹងទឹកប្រាក់ជាង138 billion ហើយអ្វីបានជាគាត់លក់ stock ដែលធ្វើឲ្យគាត់ចំណេញច្រើនមែនទែនបន្ទាប់ពីគាត់បានវិនិយោគលើ Apple តែបើតាមស្ដាប់កិច្ចសន្ទនារបស់ Mark Zuckerberg ប្រហែលជាយើងមានគន្លឹះខ្លះថាហេតុអ្វីបានជាលោក Warren Buffett លក់ stock ក្រុមហ៊ុន Apple they haven't really invented anything great in a while. It's like Steve Jobs invented the iPhone, and now they're just kind of sitting on it 20 years later. And they actually, I think year over year, I'm not even sure they're selling more iPhones at this point. I think like the sales might actually be declining. I think part of it is that each generation it doesn't actually get that much better. So people are just taking longer to upgrade than they would before. So the number of sales, I think, has generally been flat to declining. Eventually, I mean, the good news about the tech industry is it's just super dynamic and things are constantly getting invented. And I think companies, if you just don't do a good job for like 10 years, eventually you're just going to get beat by someone.
ប្រសិនបើយើងមើលពីចំនួនលក់របស់ទូរស័ព្ទ iPhone Mark Zuckerberg មិនខុសទេតាំងពីឆ្នាំ2015មកចំនួនលក់ជាមធ្យមប្រមាណជា231លានគ្រឿងប៉ុណ្ណោះហើយ3ឆ្នាំចុងក្រោយនេះវាធ្លាក់ចុះទៅទៀត iPhone គឺជាស្នូលនៃអាជីវកម្មរបស់ក្រុមហ៊ុន Apple ហើយការធ្លាក់ចុះនៃការលក់នេះវាមិនមែនជារូបភាពមួយដែលល្អនោះទេប៉ុន្តែនៅពេលដែល Warren Buffett ឆ្លើយសំណួរហេតុអ្វីបានជាគាត់លក់ស្តុករបស់ Apple នៅក្នុង Annual Meeting របស់ Berkshire ដែលមានលោក Tim Cook អង្គុយស្ដាប់នៅទីនោះគាត់បែរជានិយាយថាគាត់លក់ក្នុងគោលបំណងដើម្បីកាត់បន្ថយពន្ធប៉ុណ្ណោះវាគ្មានអ្វីតាក់ទងនឹងបញ្ហារបស់ក្រុមហ៊ុននោះទេតើអ្នកទាំងអស់គ្នាយល់ស្របតាមការនិយាយរបស់គាត់ដែរឬទេប្រសិនបើយើងគិតលុយសរុបដែលគាត់លក់ស្តុកនេះគឺចំនួន$153លានហើយបើប្រៀបធៀបជាមួយ portfolio មុនពេលដែលគាត់លក់ការលក់នេះគឺប្រមាណជា 57% ដែលនេះជាការលក់ដ៏គំហុកមួយក្នុងប្រវត្តិសាស្ត្ររបស់ក្រុមហ៊ុនគាត់ Berkshire ហើយសំណួរបន្ទាប់គឺចុះបើលក់ច្រើនម្លឹងលុយនោះគាត់យកទៅទុកនៅទីណាយុទ្ធសាស្ត្រមួយដែល Berkshire Hathaway ចូលចិត្តធ្វើនោះគឺការវិនិយោគលើស្តុករបស់ខ្លួនឯងតាមរយៈការទិញស្តុក buyback ដែលជួយបង្កើនភាពជាម្ចាស់របស់គាត់នៅក្នុងក្រុមហ៊ុនរបស់គាត់ផ្ទាល់លោក Warren Buffett គឺគាត់តែងតែសម្រេចចិត្តក្នុងការទិញ share របស់ក្រុមហ៊ុនគាត់ហើយមុនឆ្នាំ2024គាត់បានទិញស្តុកក្រុមហ៊ុនគាត់ត្រឡប់មកវិញជាប់គ្នារយៈពេល6ឆ្នាំមានតម្លៃជាលុយប្រមាណជា$78 billionប៉ុន្តែលុយដែលលក់បាននេះគាត់មិនបានយកទៅទិញ share របស់ Berkshire នោះទេគាត់បានយកទៅឲ្យរដ្ឋាភិបាលខ្ចីតាមរយៈការទិញ US Treasury Bill រយៈពេលខ្លីហើយទទួលបានចំណេញមកវិញតាមរយៈការប្រាក់វាជាវិធីសាស្ត្រទុកលុយមួយដែលសុវត្ថិភាពព្រោះកម្ចីនេះគឺឲ្យទៅកាន់រដ្ឋាភិបាលដែលមានលទ្ធភាពបោះពុម្ពលុយបានឥតឈប់ឈរចុះហេតុអ្វីបានជាគាត់លក់ស្តុកដែលជាការវិនិយោគមួយដែលគាត់ចូលចិត្តបំផុតហើយបែរទៅជារក្សាទុកលុយជាច្រើនទៅវិញបើយើងចង់ឆ្លើយសំណួរនេះយើងគួរតែក្រឡេកមើលអតីតកាលដែលគាត់ធ្លាប់បានធ្វើកាលពីឆ្នាំ1969នៅពេលដែលស្តុកមានតម្លៃខ្ពស់ខ្លាំងមែនទែនដែលវិនិយោគិនមួយហ៊ានផេថ្លៃខ្លាំងមែនទែនលើ Nifty 50ដែលកាលនោះមនុស្សម្នានាំគ្នាផេ 50x នៃ earning ដើម្បីធ្វើជាម្ចាស់របស់ស្តុកដែលមាននៅក្នុង Nifty 50នោះប៉ុន្តែចំពោះលោក Buffett គាត់បែរជាមិនបានទិញស្តុកនោះទេក្នុងពេលនោះហើយថែមទាំងបានសរសេរសម្បត្តិទៅកាន់អ្នកវិនិយោគលើ Berkshire ទៀតថាគាត់មើលមិនឃើញឱកាសក្នុងការទិញទេដោយសារទីផ្សារមានភាព speculative ពេកហើយពេលនោះដែរគាត់ក៏បានតម្កល់លុយដូចគាត់ធ្វើនៅពេលនេះអញ្ចឹងហើយអ្នកទាំងអស់គ្នាមានដឹងទេបន្ទាប់ពីឆ្នាំ1969នោះយើងឃើញថាមាន recession ចំនួន4កើតឡើងវិបត្តិប្រេងនៅអារ៉ាប់ឆ្នាំ1973 1974កំណើនអតិផរណាហើយភាពគ្មានការងារធ្វើបានផ្ទុះឡើងផងដែរតើគាត់ចេះអភិនិហាដូចមុនឬយ៉ាងណាឬគាត់យល់ច្បាស់ពីចិត្តសាស្ត្រនៃ market cycle ហើយការលក់ស្តុកទុកលុយនេះវាបញ្ជាក់ថានឹងកើតមានព្រឹត្តិការណ៍ដូចឆ្នាំ1969ដែរឬទេចម្លើយគឺវាមិនប្រកបទេតែសកម្មភាពរបស់វិនិយោគិនដែលល្បីល្បាញម្នាក់នេះធ្វើវាជាចំណេះដឹងមួយដែលយើងគួរតែរៀននិងយល់ពីវា